ខ្ញុំមុនដំបូងខ្ញុំអត់ជឿដែរប៉ុន្តែលក្ខណៈថាដូចលក្ខណៈដូចបេះហ្មងណាហើយបើយើងអត់រត់ត្រូវស្លាប់ហើយបងប្អូនបាទធ្វើទៅស្លាប់បាទហើយខ្ញុំជំរាបសួរក៏ដូចជាសួស្តីមកកាន់ episode ទី10បាទហ្នឹងហើយ episode ទី10នេះគឺលក្ខណៈថាអ្នកតាធ្វើបាទហ្នឹងហើយអ្នកតាធ្វើខ្ញុំម្ដងមកបេះស្លាប់បាទហ្នឹងហើយចង់ស្លាប់បងប្អូនបាទហ្នឹងហើយអ្នកតាធ្វើបាទហ្នឹងហើយហើយពេលហ្នឹងលក្ខណៈថាខ្ញុំនៅក្មេងឯងលក្ខណៈថាយើងនៅក្មេងចូលចិត្តមុតលពេចលប៉ោចដើរចូលព្រៃបាទហ្នឹងហើយដើរចូលព្រៃចូលផ្សៃទៅយើងចេះតែនិយាយថាបើខ្ញុំកាលហ្នឹងខ្ញុំចេះតែជេរបាទហ្នឹងហើយជេរផ្ដេសផ្ដាស់និយាយអីផ្ដេសផ្ដាស់ហ្នឹងហើយហើយយើងអត់ដឹងចំណុចមួយហ្នឹងឯងចាស់ចាស់តែយើងប្រាប់ថាពេលចូលព្រៃអីកុំឲ្យមាត់កុំឲ្យលក្ខណៈថាយើងកុំឲ្យមាត់ច្អូសឆ្អើឲ្យមាត់អាក្រក់អញ្ចឹងណាធ្វើឲ្យអ្នកតាគេខឹងបាទហ្នឹងហើយហើយមែនបងប្អូនបាទហើយខ្ញុំមិនដែរជឿទេខ្ញុំមិនដែរជឿតាំងពីអើយតាំងពីជាតិខ្ញុំមិនដែរជឿថាអូអ្នកតាធ្វើតាស្រាប់តែខ្ញុំជួបខ្លួនឯងបងប្អូនអើយចិត្តស្លាប់បងប្អូនធ្វើខ្ញុំកុំតាបនគេដាក់មន់ដាក់អីច្រើនណាមន់ប្រហែលជា5ជាងហើយលក្ខណៈថាពេលទៅរកអ្នកតាហ្នឹងបាទឈឺចិត្តស្លាប់បងប្អូនបាទហ្នឹងហើយឈឺក្បាលឡើងចង់លះខួរក្បាលបាទហើយស្រាប់តែដូចមានបណ្ណាដំក្បាលយើងអញ្ចឹងហ្នឹងហើយហើយស្រាប់តែម៉ែខ្ញុំក៏គាត់ទៅរកអ្នកតាអញ្ចឹងអ្នកតានៅភូមិខ្ញុំប៉ាកែដែរហ្នឹងហើយទៅរកគេក៏គេថាគេជួយនិយាយឲ្យហ្នឹងហើយនិយាយឲ្យប៉ុន្តែគេខឹងសម្បើមែនអ្នកតាហ្នឹងបាទគេខឹងខ្លាំងហើយខ្ញុំមុនដំបូងខ្ញុំអត់ជឿដែរប៉ុន្តែលក្ខណៈថាដូចលក្ខណៈដូចបេះហ្មងហ្នឹងហើយប្រហែលជាកន្លះម៉ោងក្រោយដូចបេះហ្មងដូចគេបេះហ្មងជាដូចគេបេះហ្មងយើងយើងយើងរកត្រូវអាហ្នឹងណាហើយបើយើងអត់រកត្រូវស្លាប់ហើយបងប្អូនបាទធ្វើទៅស្លាប់បាទហើយខ្ញុំចិត្តស្លាប់ដែរបងប្អូនបាទហ្នឹងហើយដោយសារវាលក្ខណៈថាឈឺឈឺចង់ងាប់បងប្អូនបាទមិនធម្មតាណាហើយ episode នេះក៏មានតែប៉ុណ្្នឹងហើយបើមិនជឿក៏ប្រមាថបងប្អូនបាទយើងត្រូវចូលព្រៃយើងកុំឲ្យមាត់អាក្រក់អញ្ចឹងណាហើយបងប្អូនចង់ជួយឧបត្ថម្ភអាចឧបត្ថម្ភបានដើម្បីធ្វើវីដេអូថ្មី។